ៃលិនដែលខ្ញុំបានជួបគេងគិតស្រមៃរាល់យប់ក្នុងចិត្តបានស្កប់បើសិនមានភពជួបជាគូស្នេហ៍នាងល្អខ្លាំងណាស់ក្នុងលោកនេះមិនដែលឃើញទេស្រីល្អដូចជាមាសមេឲ្យបងលងស្នេហ៍ដកចិត្តមិនរួចបងជាយុវជនមកពីស្រុកឆ្ងាយអារម្មណ៍សានរំភើបក្រៃមិននឹកស្មានឡើយបែលិនឆាតឆាយល្អដល់ថ្នាក់មិននាងជាពាក្យពិតចេញពីចិត្តដែលខ្ញុំបានដឹងរាល់ថ្ងៃមកមិនទន្ទឹងថាបានព្រលឹងមកថ្នាក់ថ្នមបីសូមលោកយាយយ៉ាតនៅខេត្តបៃលិនសូមលោកជួយដឹងថារូបខ្ញុំនឹងស្មោះស្ម័គ្រនឹងនាងទឹកចិត្តស្មោះសក៏មិនប្រែលៀងស្មោះស្ម័គ្រនឹងនាងលួងសូនសងខាតភូមិខ្មែរដ៏សែនមនោរម្យពេលនេះលែងព្រួយលែងយំព្រោះខ្មែរជួបជុំរស់បានសុខគំដរាបរៀងទៅខ្ញុំសែនត្រេកអរខ្មែរបវរផុតក្តីមកសើព្រមស្នេហាបងទៅពើយើងនឹងរស់នៅសុខសានរហូតសុខគំដរាបរៀងទៅខ្ញុំ
ខ្ញុំសែនត្រេកអរខ្មែរបវរផុតក្តីមកសៅព្រមស្នេហាបងទៅពើយើងនឹងរស់នៅសុខសាន្តរហូត